នៅពេលដែលយើងមានអារម្មណ៍ខ្វះខាតនឹកដល់ចក្រវាល ពេលណាយើងចង់បន្ថែមធម្មពលនឹកដល់ជីនី ពេលណាយើងត្រូវការហៅលុយហៅជាមួយជីនី សូត្រព្រះកថាលុយលៀន យប់ឡើងមានពេលសមាធិ 5នាទី 10នាទី ស្រេចយើងយូរយូរទៅគង់បានឯង។ បងប្អូនចាប់ផ្ដើមពី 3នាទី 5នាទីទៅ វាគង់តែមានពេលរបស់យើងដែលយើងនឹងអង្គុយបានយូរទេ។ ត្រូវតែមានមហិច្ឆតាឡើងវិញ ចាំអត់ យើងនឹងទទួលបានស្មើនឹងជើងពៀនដែលយើងប្រាថ្នា តែកុំឥឡូវចង់ញ័រកក្រឹកគេអត់ទេ។ អញ្ចឹងទៅទាញធម្មពលមកវិញ ចាប់ពីយប់ហ្នឹងទៅចាប់ផ្ដើមដាស់ជិននេះមក ចា ដាស់មិនបាច់ដាស់តាណានេះ នេះស្ទាបតានេះទៅដឹងហើយ ដាស់ហើយភាពខ្លាំងមកវិញ ភាពក្លាហានមកវិញ ចា មហិច្ឆតាមកវិញ ចា energy មកវិញ ក្តីស្រឡាញ់មកវិញ ស្រឡាញ់ខ្លួនឯង ស្រឡាញ់ជិននេះ ស្រឡាញ់អូនោះនេះណាន់ ឲ្យ79 8គត់ដូចពីមុនធ្វើមកវិញ។ បន្ទាប់មកទៀតមានអារម្មណ៍ខ្វះខាតពុបនឹកដល់ចក្រវាល ដាក់គោលដៅនៃចំនួនលុយត្រឡប់មកវិញ។ តើអ្នកចង់ឲ្យការលក់របស់អ្នកមួយខែប្រមាណ មួយឆ្នាំប្រមាណ ឬមួយថ្ងៃប៉ុន្មាន? ចា ដាក់មកវិញ ចា ដាក់មកវិញ មួយថ្ងៃលក់បានប៉ុន្មាន? ជិននេះចាត់ចែងបែបងាយងាយសบายសบาย ចក្រវាលចាត់រៀងបែបរលូនរលូនរលូន និយាយតែប៉ុណ្្នឹងហើយ។ តួនាទីយើងធ្វើអ្វីដែលយើងអាចធ្វើបាន យើងមិនបាច់ទៅស្អើអីច្រើនទេ ធ្វើឲ្យតែគ្រប់លក្ខខណ្ឌហ្នឹង មិនបាច់ទៅស្អើអីច្រើនទេ កុំស្អើច្រើន តាស្អើនេះតែប៉ុណ្្នឹង ធ្វើតែប៉ុណ្្នឹង អត់ខ្វះទេលទ្ធផល។